ពាក្យបណ្ដឹងដល់តុលាការគេហៅក៏ហៅទៅគ្រាន់តែបានទៅសាកសួរតែមិនឃើញដំណើរក្តីនឹងមិនដឹងដល់ណាដល់ណីស្ងាត់ឲ្យឈឹងតែម្ដងសំណងពីខាងជនបង្កគ្មានសោះហើយក៏មិនបានមកសួរនាំយើងថាយើងវាយ៉ាងម៉េចហើយក៏គ្មានដែរគឺស្ងាត់ឈឹងតែម្ដងអញ្ចឹងសូមឲ្យលោកតុលាការជួយពន្លឿនជួយឲ្យលឿនគ្រឿងក្តីនេះឆាប់បានយុត្តិធម៌យកលុយយកអីមកព្យាបាលអ្នកជំងឺនេះកំពុងតែនៅអស់សង្ឃឹមនៅផ្ទះនេះ សូមឲ្យខាងតុលាការជួយដោះស្រាយក្តីហ្នឹងឲ្យมันបានសំណងខ្លះខ្ញុំមកមើលយកមកមើលគាត់បន្តទៅមុខទៀត រយៈពេល2ខែជាងហើយមានលុយអីសំដងសងឲ្យគ្នាទិញសរោមទិញអីដាក់សោះទិញដោះគោដោះអីឲ្យតិចតិច បាទសូមជម្រាបសួរសម្ដេចបាទត្រង់ឯកឧត្តមលោកស្រីប្រិយមិត្តដែលនិយមការតាមដានព័ត៌មាន T New Daily បាទរាយការណ៍ដោយខ្ញុំបាទសុនលីបាទនៅថ្ងៃទី29បាទខែមីនាឆ្នាំ2026នេះបាទដែលខ្ញុំចុះមកផ្សាយបាទពាក់ព័ន្ធទៅលើករណីបងនេះជាតិដែលជួបអបត្តិហេតុគ្រោះថ្នាក់ចរាចរណ៍នៅផ្អាវបាទដែលនៅថ្ងៃទី23ខែ1ឆ្នាំ2021កន្លងមក បាទហើយនេះគឺជាគេហដ្ឋានរបស់គាត់បាទហើយថ្ងៃនេះខ្ញុំបានមកជួបនឹងសាច់ញាតិរបស់គាត់ហើយគាត់សូមអំពាវនាវឲ្យយើងជួយក្នុងការផ្សព្វផ្សាយតែម្ដងបាទជម្រាបសួរបង បាទជំរាបសួរ បងមានឈ្មោះអ្វីដែរ បាទខ្ញុំឈ្មោះនីច័ន្ទត្រូវជាបងបង្កើតរបស់ប្អូនប្រុសនីជាតិដែលជួបគ្រោះថ្នាក់ចរាចរណ៍នៅភូមិផ្អាវឃុំផ្អាវស្រុកបាធាយខេត្តកំពង់ចាមនៅថ្ងៃទី23ខែ1ហើយខ្ញុំបានដាក់ពាក្យបណ្ដឹងទៅអធិការស្រុកអធិការស្រុកបានបញ្ជូនទៅតុលាការខេត្តហើយក៏តុលាការខេត្តបានកោះហៅតែម្ដងរយៈពេលមួយខែជាងហើយមិនឃើញដំណោះស្រាយអីសោះហើយគ្រួសារខ្ញុំអត់លទ្ធភាពគាត់ជូនពីចូលពីពេទ្យមកដល់ផ្ទះវិញហើយអញ្ចឹងសូមឲ្យលោកតុលាការជួយពន្លឿនជួយឲ្យលឿនគ្រឿងក្តីនេះឆាប់បានយុត្តិធម៌យកលុយយកអីមកព្យាបាលអ្នកជំងឺនេះកំពុងតែនៅអស់សង្ឃឹមនៅផ្ទះនេះសូមលោកតុលាការនិងលោកអភិបាលខេត្តកំពង់ចាមជួយដល់គ្រួសារខ្ញុំបាទ បាទសូមអរគុណណាស់នេះគឺទឹកចិត្តដ៏ធំធេងរបស់បងប្រុសតែម្ដង ដែលជាបងបង្កើតរបស់បងនីជាតិហើយបងស្រីត្រូវជា ជំរាបសួរ បាទ ចាខ្ញុំឈ្មោះដៅចន្ទធូត្រូវជាប្រពន្ធរបស់គាត់ បាទហើយថ្ងៃនេះបងស្រីឲ្យខ្ញុំមកផ្សព្វផ្សាយហ្នឹងចង់បានអ្វីដែរ ខ្ញុំមិនចង់បាននេះច្រើនទេចង់បានតែខាងតុលាការក៏ដោះស្រាយរឿងក្តីដែលខ្ញុំដាក់ពាក្យបណ្ដឹងទៅហ្នឹងជួយដោះស្រាយលឿនលឿនខ្ញុំយកលុយមកមើលគាត់បន្តទៀតព្រោះគ្រួសារខ្ញុំអស់លទ្ធភាពហើយនឹងមួយកូនខ្ញុំនៅទូចទូចត្រូវចាំទៀតចឹងណា បាទ សូមឲ្យខាងតុលាការជួយដោះស្រាយក្តីហ្នឹងឲ្យมันបានសំណងខ្លះខ្ញុំមកមើលយកមកមើលគាត់បន្តទៅមុខទៀត បាទហើយតាំងពីគ្រោះថ្នាក់ចរាចរណ៍មកដល់ទល់ពេលនេះរយៈពេលប្រហែលខែហើយ ចូល2ខែជាងហើយតាំងពីថ្ងៃទី23ខែ1ឥឡូវយើងថ្ងៃទី29ខែ3ហើយ ហើយតឡាការបានដោះស្រាយឲ្យយ៉ាងម៉េចដែរ គាត់ក៏ហៅម្ដងហើយតែគ្រាន់តែទៅបំភ្លឺទៅថ្ងៃទី25ខែ2ទៅបំភ្លឺ បាទស្ងាត់ឈឹងឬក៏មានដំណឹងអីដែរ អត់ទេស្ងាត់ឆឹងតែមាននឹងមករហូតដល់ឥឡូវ បាទអញ្ចឹងសូមឲ្យអំពាវនាវហើយអំពាវនាវទៀតណា ចាសូមពីនេះឲ្យពីនេះទៀតដល់ខាងតុលាការខាងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងឯកឧត្តមយុទាវទាំងអស់ជួយដោះស្រាយដល់គ្រួសារយើងខ្ញុំព្រោះអីពួកខ្ញុំអស់លទ្ធភាពមើលគាត់ទៀតហើយខ្ញុំគាត់ឲ្យជួយបានលុយបានបន្តមើលគាត់ទៅមុខទៀត បាទ ចា បងប្រុសចាប់ពីបងដេញកើតហេតុនឹងមកមានសំណងអ្វីបានខ្លះហើយបង សំណងពីខាងជនបង្កគ្មានសោះហើយក៏មិនបានមកសួរនាំយើងថាយើងវាយ៉ាងម៉េចហើយក៏គ្មានដែរគឺស្ងាត់ឈឹងតែម្ដង បាទពាក្យបណ្ដឹងដាក់ទៅដល់តុលាការហើយក៏នៅតែស្ងាត់ទៀត ហ្នឹងហើយពាក្យបណ្ដឹងដល់តុលាការគេហៅក៏ហៅទៅគ្រាន់តែបានទៅសាកសួរតែមិនឃើញដំណើរក្តីនឹងមិនដឹងដល់ណាដល់ណីស្ងាត់ឲ្យឈឹងតែម្ដង បាទអញ្ចឹងសូមឲ្យជួយ សូមឲ្យលោកអភិបាលខេត្តជួយជំរុញឲ្យតុលាការនឹងពន្លឿនរឿងក្តីនេះព្រោះរឿងក្តីនេះវាមិនមែនទៅស៊ើបអង្កេតអីឲ្យទៅដិតដល់ណាព្រោះជាក់ស្ដែងគ្រោះថ្នាក់ចរាចរណ៍ឡានមកបុកម៉ូតូ បាទ បាទបុកម៉ូតូឲ្យគ្រោះថ្នាក់ដល់ផ្ទះគេទៀតនោះ បាទ បាទនៅផ្អាវឃុំផ្អាវស្រុកប្រធាយខេត្តកំពង់ចាម បាទ ត្រូវជាម្ដាយចង់បានពាក្យសំណងឲ្យគ្នាបានលុយកាក់ខ្លះមកគ្រាន់មើលកូនរយៈពេល2ខែជាងហើយ មិនមាន មានលុយអីសំណងសងឲ្យគ្នាទិញសេរ៉ូមទិញអីដាក់សោះទិញដោះគោដោះអីឲ្យគាត់តិចតិចសូមឲ្យតឡាការជួយឲ្យរឿងក្តីនៅឆាប់ដល់ផង អរគុណណាស់សម្រាប់អ្នកម្ដាយដែលមានទឹកចិត្តធំធេងដែលចង់រកបាទដំណោះស្រាយជូនកូន ហើយរយៈពេលអស់រយៈពេល3 2ខែមកហើយ បាទនៅតែមិនទាន់មានដំណោះស្រាយរឿងបងនីសុជាតិដែលជួបបាតុហេតុគ្រោះថ្នាក់ចរាចរណ៍បាទនៅផ្អាវបាទសំបីតែទាំងថវិកាក៏មិនទាន់មានដំណោះស្រាយជូនគាត់ដែរបាទនៅថ្ងៃនេះគាត់អំពាវនាវឲ្យត្រង់សម្ដេចបាទឯកឧត្តមជាពិសេសសម្ដេចពុកបាទសម្ដេចបវរធិបតីហ៊ុនម៉ាណែតសូមជួយសង្កេតបាទរឿងបងនីសុជាតិនេះផងហើយដល់រឿងគាត់នេះដូចដែលសាច់ញាតិរបស់គាត់បានលើកឡើងអញ្ចឹងបាទមិនទាន់មានដំណោះស្រាយបាទមិនទាន់មានអ្វីជូនគាត់ទេ បាទហើយលទ្ធភាពក៏មិនមានដែរប្រិយមិត្តបងប្អូនបាទហើយជាចុងក្រោយនេះបាទមានបងប្អូនប្រិយមិត្តដែលមានទឹកចិត្តសប្បុរសធម៌ដល់បងនិជាតិដែលជួបគ្រោះថ្នាក់ចរាចរណ៍បាទគាត់បានចូលតាមរយៈបងច័ន្ទដែលជាបងបង្កើតរបស់បងនិជាតិហ្នឹងបាទបងដែលបានចូលរួមបាទថវិកាចំនួន30,000រៀលបាទហើយនៅក្នុងនោះមានជាងម៉ាញនៅផ្សារផ្អាវបាទចូលរួមថវិកាបាទ10,000រៀលបាទហើយទី2គឺបងញ៉ាបាទខាងវិស្វករនៅខាងភ្នំពេញបាទបានចូលរួមថវិកា10,000រៀលដែរបាទហើយខាងក្រោមនេះបាទសម្លាញ់ឈន់បាទដែលនៅខាងភ្នំពេញបាទតាមរយៈបងច័ន្ទបាទបានចូលរួមទាំងអស់បាទសរុបគឺចំនួនបាទ30,000រៀលបាទជូនដល់បងនីជាតិហើយនេះក្រន់ទុកដំណោះស្រាយរឿងបាទឆ្នាំសង្កូវនិងទឹកដោះគោបាទជូនកូនផងដែរបាទហើយពាក្យពេចន៍ចុងក្រោយបងស្រីមានអ្វីថ្លែងអំណរគុណដល់សប្បុរសធម៌ផ្សេងៗទេបាទ ចាសូមអរគុណដល់សប្បុរសធម៌ដែលបានជួយដល់គ្រួសារខ្ញុំហើយនិងលោកគាត់ផ្ទាល់សូមអរគុណមានពាក្យអីជូនពរទេជូនពរសុខសប្បាយទាំងអស់គ្នា បាទអរគុណណាស់បងស្រីហើយក៏សូមថ្លែងអំណរគុណយ៉ាងជាជ្រៅផងដែរហើយបើសិនជាមានបាទសប្បុរសធម៌បងប្អូនណាឬក៏មិត្តភ័ក្តិដែលជាមិត្តភ័ក្តិបងនីជាតិឬក៏សាច់ញាតិបាទចង់មកចូលរួមបន្តអាចចូលរួមបានបាទតាមរយៈលេខទូរស័ព្ទបាទបងស្រីមានលេខទូរស័ព្ទបាទ 093 30 39 59 7គុត បាទអញ្ចឹងលេខទូរស័ព្ទបងស្រីត្រូវជាភរិយាបងនីជាតិដែលចង់មកចូលរួមបន្តអាចមកចូលរួមបានដោយសារគាត់ឥឡូវនៅគេហដ្ឋានតែម្ដងបាទបាទអញ្ចឹងខ្ញុំបាទសុនលីបាទរាយការណ៍នៅថ្ងៃទី29ខែមីនាឆ្នាំ2026បាទសូមអរគុណសូមជម្រាបលាបាទ សារព័ត៌មាន T News ផ្សព្វផ្សាយព័ត៌មានប្រកបដោយវិជ្ជាជីវៈប្លែកលឿនច្បាស់ទុកចិត្តបាន ទាំងព័ត៌មានជាតិព័ត៌មានសន្តិសុខសង្គមនិងព្រឹត្តិការណ៍សំខាន់ៗជុំវិញពិភពលោកសូមប្រិយមិត្តជួយចុច Follow Page សារព័ត៌មាន T News ដើម្បីទទួលបានព័ត៌មានថ្មីៗទាន់ហេតុការណ៍ប្រចាំថ្ងៃដែលកើតមាននៅក្នុងមូលដ្ឋានខេត្តសៀមរាប។